បើឃ្យូឆៃមករកឯងតើឯងនឹងនិយាយថាម៉េចខ្ញុំនឹងប្រាប់គាត់ថាសង្សារខ្ញុំជាស្ដេចកំពូលប្រចាំក្នុងលោកខ្ញុំពូកែលួងគេលេខ1ឬមួយឯងទៅនិយាយជាមួយគាត់សិនទៅត្រូវហើយប្រធានយាងរបស់ពួកឯងក៏ត្រូវធ្វើតាមស្តង់ដារនេះដែរគ្មានបញ្ហាទេនេះគឺជា Chen Jiao ដែល Chu Jie ត្រូវសរសេរអត្ថបទរាប់រយពាក្យទើបលួងគេបានទោះបីជាយប់នោះគេឈរចាំនៅក្រៅទ្វាររហូតក៏ដោយប៉ុន្តែក្រៅពីមិនអស់ចិត្ត Chu Jie អាចដឹងច្បាស់ថាគេនៅខឹងនៅឡើយដូច្នេះនាងក៏ឲ្យគេត្រឡប់ទៅអន្តេវាសិកដ្ឋានវិញដើម្បីសម្រួលអារម្មណ៍សូម្បីតែកៅស៊ូចុងសក់បោះខ្មៅនៅដៃ Chen Lao Shao ក៏នាងទាញយកមកវិញដែរប៉ុន្តែសង្សារខ្លួនឯងទោះយ៉ាងណាក៏ត្រូវតែលុបដែរដូច្នេះពេល Chen Lao Shao ត្រឡប់ទៅសាលាវិញគេក៏ទទួលបានសារវិញអនឡាញពីប្រធាន Jie តាមពិតទៅការពិវិសម្ការរដូវក្តៅ Chu Jie ធ្លាប់បានជួបដៃរបស់ Chen Lao Shao ម្ដងរួចមកហើយប៉ុន្តែស្ថានភាពពេលនោះខុសពីអ្វីដែលប្រធាន Jie គិតទាំងស្រុងនាងស្មានថានាងនឹងត្រូវគេបោះសាច់ដាក់មុខហើយប៉ុន្តែម្ដាយរបស់ Chen មិនបានធ្វើបែបនោះទេហើយក៏មិនបាននិយាយធំដែរគ្រាន់តែគ្រប់ពាក្យសម្ដីសុទ្ធតែគិតគូរដល់ Chen Lao Shao ថែមទាំងចាត់ទុកគេជាមោទកភាពរបស់គាត់ទៀតផងគ្រាន់តែគាត់សន្និដ្ឋានថាស្នេហារបស់អ្នកទាំងពីរគ្រាន់តែជាអារម្មណ៍ឆេវឆាវរបស់ក្មេងទោះបីជា Khâu Jai បានទៅវ៉ាភ្លាមក៏ដោយប៉ុន្តែនាងទើបតែនឹកឃើញថាពួកគេទើបតែស្គាល់គ្នាបានមួយខែប៉ុណ្ណោះដូច្នេះពាក្យខាត់គេនាងមិនបាននិយាយសូម្បីតែមួយម៉ាត់ព្រោះនាងខ្លាចថាមនោសញ្ចេតនារបស់នាងនឹងធ្វើឲ្យ Chen Lao Shao មានបញ្ហាដាច់ស្រេចជាមួយគ្រួសារហើយត្រូវគេហៅថាជាក្មេងមិនស្គាល់គុណនេះក៏បញ្ជាក់បានថា Khâu Jai បានលួងស្រឡាញ់គេខ្លាំងណាស់ទៅហើយកុំអីនាងអាចនិយាយពាក្យល្អបានយ៉ាងងាយប៉ុន្តែនាងដឹងច្បាស់ថានាងចង់ដើរជាមួយ Chen Lao Shao ឲ្យបានវែងឆ្ងាយមិនមែនគ្រាន់តែជាការសេពគប់គ្នាលេងនោះទេ Khâu Jai តែងតែជឿថាស្នេហាក្រៅពីភាពឆេវឆាវនិងភាពរ៉ូមែនទិកវាក៏ធ្វើឲ្យមនុស្សក្លាហានផងដែរធ្វើឲ្យរឹងមាំមិនអាចបំផ្លាញបានដូច្នេះប្រសិនបើនៅលើលោកនេះសពការកុលាបតែមួយតុងចុងក្រោយទោះបីជាអាយុ80ឆ្នាំក៏ដោយក៏គេនឹងរុញទេរុញទៅដណ្ដើមយកវាមកឲ្យ Chen Lao Shao ដែរព្រោះសង្សាររបស់នាង Chen Jiao គឺជាពីតូចដែលចូលចិត្តភាពរ៉ូមែនទិកហើយនៅពេល Chen Lao Shao ឃើញពាក្យថាសង្សារបែបនេះគេក៏រត់ត្រឡប់ទៅសន្តាគារវិញដោយមិនខ្វល់ពីអ្វីទាំងអស់សង្សារ Chen Jiao មានន័យថាម៉េចចឹងឥឡូវខ្ញុំចាត់ទុកជាសង្សារនាងហើយមែនទេចុះលោកឯងមិនព្រមទទួលថាជា Chen Jiao ទេអីឈ្មោះសង្សារ Chen Jiao ក៏ត្រូវបានគេទទួលស្គាល់បែបនេះឯងទើបមានការសន្យារបស់ Khâu Jai នៅដើមរឿងរហូតដល់អ្នកទាំងពីរត្រឡប់ទៅសាលាហើយជួបលៃគីទើបដឹងថាដំណឹងដែល Chen Lao Shao មិនបានចូលដេកអន្តេវាសិកដ្ឋានពីយប់បានល្បីពេញអាគារទៅហើយឯ Chen Lao Shao ដែលមានឈ្មោះជាសង្សារគេហើយនោះក៏បញ្ចេញភាពផ្អែមល្ហែមដាក់មិនចិត្តមិនសុខใจដែរខ្ញុំមានសង្សារតែមួយទេខ្ញុំអត់មានរបួសឲ្យសោះពួកឯងនិយាយលេងជាមួយនាងសិនទៅតែឯងនិយាយតែមួយគ្រាន់តែអីឯងពួកឯងនិយាយតាក់ទងគ្នាហើយមែនទេទោះបីជា Chen Lao Shao ជោគជ័យរឿងស្នេហាតែត្រូវមិត្តភក្តិសើចចំអប់នៅតារាងបើថាកម្លាំងមិនខ្លាំងដូចពីមុនតែប្រធាន Jai នៅតែរក្សាភាពស្ងប់ស្ងាត់សូម្បីតែមានសាសនាជាដែលពិបាកបំផុតក៏នាងប្រឡងបានពិន្ទុពេញតែម្នាក់ឯងណាទោះបីជា Chen Lao Shao បានត្រឹម96ពិន្ទុក៏ដោយប៉ុន្តែក្នុងនាមជាសង្សាររបស់សេះខ្មៅនៃទីក្រុងខេញគេនៅតែពេញចិត្តនឹងមានមោទកភាពដដែលតែក្នុងនាមជាអ្នកចាញ់ Chen Lao Shao សុខចិត្តទទួលយកការដាក់ពិន័យប៉ុន្តែមិនទាន់ទាំងបានពិភាក្សាគ្នាស្រួលបួលផង Chen Lao Shao ក៏ទទួលបានដំណឹងថា Chen Cheng មកពីក្រុងបេកាំងឥឡូវនេះគេខ្លាចជាក្មេងដែលឪពុកមិនអាណិតម្ដាយមិនស្រឡាញ់តាំងពីពួកគេលែងគ្នាម្ដាយមិនដែលត្រឡប់មកមើលគេវិញទេចំណែក Chen Jichen ពេលមកដល់ផ្ទះក៏ចាប់ដើមជាស្ដីដូច្នេះហើយទើបគេរត់មកមកប្រុសនៅក្នុងភ្នែករបស់ Chen Cheng ខៃគេគ្រាន់តែដឹងថាបំរុសគឺជាកូនចិញ្ចឹមទោះបីជាមើលពីក្រៅទៅហាក់ដូចជាចុះសម្បត្តិប៉ុន្តែតាមពិតគេមិនស្និទ្ធស្នាលជាមួយនរណាឡើយហើយក៏មិនដែលចាត់ទុកគ្រួសារ Chen ជាផ្ទះរបស់ខ្លួនដែរលើកលែងតែចំពោះ Chai ម្នាក់គត់ដែលខុសពីគេប៉ុន្តែការពិតមិនដូចអ្វីដែល Chen Cheng ខៃនិយាយនោះទេការឆ្លុះប្រកែកគ្នាលើកនោះ Chen Lao Shao បានដឹងថាខ្លួនគឺជាបំរុសម្ដាយតែមួយជាមួយ Chen Cheng ខៃប៉ុន្តែគេស្មានថាខ្លួនត្រូវបានម្ដាយបោះបង់ចោលតាមពិតទៅពេលរៀបការជាមួយ Chen Jichen ពួកគេបានព្រមព្រៀងគ្នាថានឹងចិញ្ចឹម Chen Lao Shao ជាមួយគ្នាប៉ុន្តែក្រោយមកឪពុកបង្កើតរបស់ Chen Lao Shao បានដណ្ដើមយកសិទ្ធិចិញ្ចឹមទៅតែមិនយូរប៉ុន្មានគាត់ក៏ត្រូវចូលមន្ទីរពេទ្យដោយសារគ្រោះថ្នាក់ចរាចរណ៍ដូច្នេះលោកយាយក៏បញ្ជូន Chen Lao Shao ទៅមណ្ឌលកុមារកំព្រាពេលឪពុកដឹងខ្លួនឡើងវិញគាត់បែរជាភ្លេចមុខ Chen Lao Shao ទៅហើយលុះពេលម្ដាយរបស់ Chen បានដឹងរឿងនេះនៅពេលដែល Chen Cheng ខៃឈឺម្ដងនោះគាត់បានរកគ្រូពីមកហើយចិត្តនាងនិយាយថា Chen Cheng ខៃត្រូវតែមានបងប្រុសម្នាក់មកជួយរៀនដូច្នេះគាត់ក៏យកហេតុផលនេះដើម្បីទទួលចិញ្ចឹម Chen Lao Shao ប៉ុន្តែមិនយូរប៉ុន្មាន Chen Jichen ក៏បានដឹងរឿងនេះចុងក្រោយ Chen Jichen ទាមទារឲ្យបញ្ជូន Chen Lao Shao ទៅបរទេសពេលអាយុ18ឆ្នាំទើបបញ្ចប់រឿងនេះបានបន្ទាប់មកពេលទៅទទួល Chen Cheng ខៃម្ដាយរបស់ Chen បាននិយាយជាមួយខ្លួនឯងតែពីអ្នកយ៉ាងយូរថែមទាំងបានសុំឲ្យវេចនេះទៀតផងនិយាយរឿងអីខ្លះខ្ញុំប្រាប់គាត់ថាខ្ញុំមានកូនជាមួយលោកហើយឲ្យគាត់